ូមអញ្ជើញលោកស្រីឈាវភិរមប្រធានការិយាល័យមេធាវីតុលានិងភិរមចាសសូមគ្រប់អញ្ជើញសូមអញ្ជើញចាអញ្ចឹងជាដំបូងនេះខ្ញុំសូមជម្រាបសួរគណៈកម្មការហើយនិងបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះនិយាយការពិតទៅខ្លួនឯងជាមេធាវីគួរឡើងមកកន្លែងនេះអត់ភ័យខ្ញុំជាមេធាវីហើយក៏ជាអាជ្ញាកណ្ដាលហើយក៏ធ្លាប់បានកាត់ក្តីប្រហែលជាជាង100រឿងក៏តែដូចជាធ្លាប់កាត់រាល់ដងដូចជាមនុស្សអត់ច្រើនដល់ឆ្នាំនេះថ្ងៃនេះដូចជាមនុស្សដល់ដូចតែច្រើនភាគីដែលខ្ញុំកាត់ភាគច្រើនគាត់ជាគេជាអ្នកដែលមកពីរោងចក្រមិនដឹងដូចជាមិនដែរជួបចំនួនច្រើនបែបនេះអញ្ចឹងប្រហែលជាភ័យខ្លះខ្លះអញ្ចឹងសូមអភ័យទោសចា៎ background នាងខ្ញុំកាលពីមុនខ្ញុំធ្លាប់ជាប្រធានធនធានមនុស្សធ្វើការនៅពលានយន្តហោះអន្តរជាតិហើយនឹងធ្លាប់ធ្វើជានាយិកាគ្រប់គ្រងបុគ្គលិកដែរនៅខាងផ្នែកម៉ាញ៉ាឡៃអញ្ចឹងមានបទពិសោធន៍តិចតួចតាក់ទងជាមួយនឹងភាពជាអ្នកដឹកនាំអញ្ចឹងថ្ងៃនេះបើសិនជាយើងនាំគ្នានិយាយមកតាំងពីដើមមកខ្ញុំសុំទោសប្រហែលជាត្រូវ repeat ភាពពាក្យរបស់អ្នកខ្លះមែនតើខ្ញុំគិតមកវិទ្យាខ្លួនឯងនេះអត់បានញើពាក្យគាត់ទេអញ្ចឹងភាពជាអ្នកដឹកនាំមួយម៉ាត់ហ្នឹងបើសិនជានិយាយទៅអ្នកខ្លះគេអាចនឹកឃើញទៅដល់អ្នកដឹកនាំធំធំអ្នកកាន់អំណាចមេបកសាសនាហើយបើសិនជាម្សិលមិញខ្ញុំអង្គុយ Google មើលទៅឃើញចេញមកឈ្មោះសិតតារូបថតមកគេដាក់មកសិតតាអាប់រ៉ាហាំលីនខនសិតតាស្ទីវជប់សម៉ាកសាកិនបឺកអូល្បីល្បីខ្លាំងណាស់ហើយខ្ញុំ scroll ចុះក្រោមតិចឃើញសម្ដេចដូចជាហ៊ុនសែនដែរ scroll ចុះមកទៀតខ្ញុំឃើញសម្ដេចតាដែរហើយបើសិនជា scroll ថែមវិញតិចទៀតឃើញដល់ប៉ុលពតដែរចាប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រាប់ថាភាពជាអ្នកដឹកនាំហាក់ដូចជាមិនមែននៅតែជាមួយនឹងរឿងកិច្ចការនយោបាយធំធំឬក៏អ្នករកស៊ីធំធំទេបើសិនជាភាពជាអ្នកដឹកនាំនៅតែជាមួយពួកគាត់អញ្ចឹងពួកយើងនៅកន្លែងហ្នឹងគេហៅអីហើយអញ្ចឹងខ្លាចទៅជាកំតិចមនុស្សអស់ហើយអញ្ចឹងបាត់សុភ័យយើងទៅផ្ទះទាំងអស់គ្នាចាខ្ញុំអត់យល់ឃើញថាចឹងទេខ្ញុំគិតថាជាការផ្ទុយទៅវិញអញ្ចឹងភាពជាអ្នកដឹកនាំគឺមានសម្រាប់ទាំងអស់គ្នាហើយប្រហែលជាមានតាំងពីតូចតូចទៅផងក៏មិនដឹងព្រោះថាយើងម្នាក់ម្នាក់យើងត្រូវធ្វើជាម្ចាស់ការដោយបងស្រីពីមុនក៏បានមានប្រសាសន៍កន្លងមកបើសិនជាយើងបដាច់បដោយគឺថាអាចនឹងត្រូវបានកលៈទេសៈជាអ្នកដឹកនាំខ្លួនយើងបើសិនជាយើងបដាច់បដោយគឺថាអាចនឹងត្រូវបានអ្នកដទៃជាអ្នកដឹកនាំយើងអញ្ចឹងយើងត្រូវម្ចាស់ការខ្លួនឯងហើយយើងត្រូវដឹកនាំខ្លួនឯងសំណួរសួរថាភាពជាអ្នកដឹកនាំនឹងអាចបដោយបដាច់បានអត់អញ្ចឹងតាមការស្រាវជ្រាវកន្លងមកគឺភាពជាអ្នកដឹកនាំគឺអាចបដោះបដាបានសួរថាតទៅទៀតតើយើងដឹងខ្លួនដែរអត់ថាយើងត្រូវមានភាពជាអ្នកដឹកនាំនៅក្នុងខ្លួនរបស់យើងអញ្ចឹងកន្លែងនេះជាទាំងអស់គ្នាជាពិសេសនិស្សិតដែលនៅកន្លែងនេះយើងគួរយល់ស្ថានភាពមួយយើងត្រូវដឹងថាភាពជាអ្នកដឹកនាំវាចាប់ផ្ដើមចេញពីខ្លួនយើងហើយវាចាប់ផ្ដើមចេញពីក្នុងការគិតរបស់ខ្លួនយើងផ្ទាល់យើងសូមបីតែការគិតយើងមិនតឹងហ៊ានគិតផងតម្រាំទៅដល់សកម្មភាពវាអត់មានអាចចេញជាអីបានទេអញ្ចឹងតើអ្នកគ្រប់គ្រងខ្លួនឯងបានហើយនៅតើយើងបានគ្រប់គ្រងខ្លួនឯងទៅរកអ្វីដែលខ្លួនឯងចង់បានហើយនៅចំពោះខ្ញុំក្នុងពេលនេះខ្ញុំបានសម្រេចហើយខ្ញុំអាចបានក្លាយទៅជា Chief HR Officer គ្រប់គ្រងនៅក្រុមហ៊ុនធំធំខ្ញុំអាចចេញមកធ្វើអាជីវកម្មខ្លួនឯងមានរឿងផ្សេងទៀតដែលខ្ញុំកំពុងតែព្យាយាមទៅសម្រេចប៉ុន្តែបើសិនជាចង់គ្រប់គ្រងអ្នកដទៃបានទីបំផុតទីមួយគឺត្រូវចាប់ដើមចេញពីខ្លួនឯងអញ្ចឹងយើងអាចស្ទួរទៀតថាភាពជាអ្នកដឹកនាំហ្នឹងគឺមាននៅកន្លែងណាចំពោះខ្ញុំភាពជាអ្នកដឹកនាំគឺមានវត្តមានហើយនឹងអនុវត្តនៅសឹងតែគ្រប់ទីកន្លែងទាំងអស់ហើយនឹងគ្រប់ពេលវេលាឧទាហរណ៍អ្នកដែលកំពុងតែធ្វើកិច្ចការឲ្យគេគាត់គ្រាន់តែជាបុគ្គលិកសាមញ្ញធម្មតាគាត់អត់ទាន់មានទួនាទីអីធំដុំប៉ុន្តែតើគាត់ត្រូវការឲ្យអ្នកដទៃមកគ្រប់គ្រងគាត់ដើម្បីធ្វើកិច្ចការប្រចាំថ្ងៃរបស់គាត់ដែរអត់ទេបើសិនជាសមត្ថភាពដើម្បីធ្វើកិច្ចការរបស់គាត់ត្រូវមានអ្នកដទៃនៅខាងក្រោយដើម្បីឲ្យចេញជាលទ្ធផលខ្ញុំគិតថាភាពជាអ្នកដឹកនាំរបស់គាត់នៅមានការខ្វះខាតច្រើនអញ្ចឹងនេះជាសារមួយដែលខ្ញុំចង់ផ្ញើជូនអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះថាភាពជាអ្នកដឹកនាំគឺត្រូវចេញពីខ្លួនយើងដឹកនាំខ្លួនយើងឲ្យទៅរកអ្វីដែលខ្លួនឯងចង់បានជាមុនសិនឧទាហរណ៍បើសិនជាខ្លួនយើងចង់បានប្រាក់ខែខ្ពស់បើសិនជាខ្លួនយើងចង់បានតំណែងធំហើយយើងអង្គុយរង់ចាំឲ្យមេរបស់យើងនឹងធ្វើការវិតម្លៃប្រចាំឆ្នាំដោយខ្លួនឯងអត់មានបានធ្វើសកម្មភាពអ្វីមួយអានោះវាជាបញ្ហាដែរអត់ទេអញ្ចឹងភាពជាដឹកនាំត្រូវចេញពីខ្លួនឯងហើយត្រូវដឹងទៅថាភាពជាអ្នកដឹកនាំចេញពីខ្លួនឯងដំបូងបន្ទាប់មកទៀត
ជួនណាយើងអត់ដឹងប៉ុន្តែវាចេញទៅតាមសង្គមតូចតូចទៀតអញ្ចឹងអ្នកខ្លះគាត់មានគ្រួសារហើយអញ្ចឹងគាត់មានភាពដឹកនាំនៅក្នុងគ្រួសាររបស់គាត់អ្នកខ្លះទៀតគាត់នៅជានិស្សិតអញ្ចឹងពេលគាត់ចេញទៅដើរលេងគាត់មានមិត្តភ័ក្តិក្នុងចំណោមមិត្តភ័ក្តិគាត់ពីរបីនាក់មានអ្នកខ្លះអាចនឹងត្រូវបានគេហៅសួរថាតោះល្ងាចហ្នឹងយើងទៅណាមែនទេពីព្រោះថាជាទូទៅត្រែងតែមានមនុស្សម្នាក់ត្រូវបានគេសួរយោបល់រហូតអាហ្នឹងឯងភាពជាអ្នកដឹកនាំរបស់គាត់ហើយអាភាពជាអ្នកដឹកនាំដោយបងស្រីបានមានប្រសាសន៍វិញវាខុសគ្នាពីអំណាចអញ្ចឹងអ្នកខ្លះដែលមានលុយច្រើនត្រូវបានគេសួរពីព្រោះគេគិតថាគេអ្នកប៉ាវគាត់គាត់អ្នកប៉ាវគេសំទោសប៉ុន្តែអ្នកខ្លះទៀតដោយសារតែគាត់មានភាពជាអ្នកដឹកនាំនៅក្នុងក្រុមគេតែងតែសួរយោបល់របស់គាត់ពីព្រោះគាត់ពីព្រោះគេចង់ឲ្យគាត់ចេញយោបល់ហើយអានឹងសូម្បីតែពេលខ្លះគាត់មិនចង់ចេញយោបល់ក៏ត្រូវបានអ្នកដទៃនឹងសុំឲ្យគាត់ចេញយោបល់ឡើយនឹងដែលខ្ញុំចង់បង្ហាញថាភាពជាអ្នកដឹកនាំគឺចេញពីខ្លួនឯងគ្មានការបង្ខំឲ្យអ្នកដទៃដើរតាមយើងហើយអានឹងយើងអាច observe យើងអាចពិនិត្យមើលបាននៅគ្រប់ពេលវេលានិងគ្រប់ទីកន្លែងអត់ចាំបាច់ថាថានៅក្នុង organization ធំធំឬក៏នៅក្នុងស្ថាប័នអីធំធំទេអញ្ចឹងខ្សែកន្លែងនេះដែលខ្ញុំចង់ចាប់អារម្មណ៍ឲ្យច្បាស់ចង់ឲ្យអ្នកទាំងអស់គ្នាចាប់អារម្មណ៍ឲ្យច្បាស់ថាត្រូវប្រឹងប្រែងខ្លួនឯងជាមុនធ្វើដើម្បីខ្លួនឯងមុននឹងចង់ឈានទៅរកការគ្រប់គ្រងអ្នកដទៃពីព្រោះថាបើសិនជាខ្លាចទៅជា manager ឬមួយក៏ខ្លាចទៅជាអ្នកគ្រប់គ្រងកន្លែងណាមួយអ្វីដែលពិបាកជាទីបំផុតខ្ញុំបានធ្លាប់សួរជាមួយនឹងថ្នាក់ដឹកនាំផ្សេងៗតាមពិតអ្វីដែលពិបាកបំផុតមិនមែនជាការគ្រប់គ្រងអ្នកដតីមិនមែនជាការដឹកនាំអ្នកដតីនោះទេគឺជាការដឹកនាំខ្លួនឯងគ្រប់នៅអ្វីដែលខ្លួនឯងចង់ធ្វើគ្រប់នៅអ្វីដែលខ្លួនឯងចង់ធ្វើឲ្យបានសម្រេចអញ្ចឹងកាលនេះសាររបស់ខ្ញុំចង់ក្រោយខ្ញុំចង់ប្រាប់ថាទាំងអស់គ្នាគឺសិតតែជាអ្នកដឹកនាំសូមដាស់ភាពជាអ្នកដឹកនាំនៅក្នុងខ្លួនរបស់អ្នកទាំងអស់គ្នាឲ្យងើបចេញមកដើម្បីដាស់ជីវិតរបស់យើងទាំងអស់គ្នាឲ្យវារីកទៅមុខទៀតដើម្បីដឹកនាំជីវិតរបស់ខ្លួនឯងទៅរកវឌ្ឍនភាពសំណួរចុងក្រោយគឺថាចុះបើទាំងអស់គ្នាខ្លាចជាអ្នកដឹកនាំតើយ៉ាងម៉េចទៅវិញចម្លើយខ្ញុំសូមលឹះមួយនាទីលោកអ្នកម្ដាយធីរ៉េសាគាត់មានប្រសាសន៍ថាអ្វីដែលអ្នកអាចធ្វើខ្ញុំមិនអាចធ្វើប៉ុន្តែអ្វីដែលខ្ញុំធ្វើអ្នកមិនអាចធ្វើប៉ុន្តែបើចូលរួមជាមួយគ្នាគឺយើងអាចធ្វើទាំងអស់គ្នាឲ្យបានល្អប្រសើរបានចាសសូមអរគុណចាសសូមអរគុណដល់លោកស្រីជាវិរុមតាមបីមោទនភាពតោអត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ